បាទខ្ញុំបាទសូមគោរពនឹងជំរាបសួរប្រិយមិត្តអ្នកតាមដានស្ដាប់និងទស្សនាទាំងអស់គ្នាសូមស្វាគមន៍ចំពោះការវិលត្រឡប់មកកាន់ Channel លីភីងទូទរសាយថ្មីអញ្ចឹងថ្ងៃនេះយើងនឹងបន្តការសិក្សារបស់យើងនៅការបង្កើតនៅ website free blogger បន្តទៀតអញ្ចឹងការពីវីដេអូមុនគឺយើងបានចេះអំពីរបៀបនៃការបង្កើត email បង្កើត blog ណាបង្កើតចេញជារូបរាង website យើងអាច postអត្ថបទទៅកាន់ website របស់យើងយើងអាចកែប្រែយើងអាចលុបអត្ថបទរបស់យើងបានឥឡូវយើងចូលដល់ការដាក់ link ដើម្បីគេចុច download ណាអញ្ចឹងយើងដាក់បែបណាឧទាហរណ៍ថានេះជា website ដែលខ្ញុំធ្វើជាគំរូសម្រាប់យកទៅបង្ហាញបងប្អូនហ្នឹងគឺយើងដាក់ link កម្មវិធីសម្រាប់ឲ្យគេចុច download ណាអញ្ចឹង website ដែលយើងបង្កើតបានកាលពីមុនគឺឈ្មោះដូចជាណាគឺខ្មែរណាដូចជាខ្មែរសង foryou.blogspot.com អញ្ចឹងណាអញ្ចឹងកាលពីមុនគឺយើងបានផុសនៅអត្ថបទមួយគឺណារូបភាពនេះអញ្ចឹងណារូបភាពទី1យាយអញ្ចឹងណាយើងអាចផុសរូបអាចអេឌីតបានអស់ហើយឥឡូវគឺយើងចូលដល់ការផុសណាផុសជាកម្មវិធីដើម្បីឲ្យគេធ្វើការដោនឡូតនៅកម្មវិធីហ្នឹងណាអញ្ចឹងនេះជាវីដេអូដែលសំខាន់ដែរចំណុចសំខាន់សម្រាប់ដែលប្រិយមិត្តក៏សួរហ្នឹងឥឡូវគឺយើងចាប់ផ្ដើមទៅអញ្ចឹងដើម្បីដាក់ link ឲ្យគេចុច download បានដូចជារបស់ខ្ញុំអញ្ចឹងនេះជា website ដែលគំរូរបស់ខ្ញុំដាក់ឲ្យហ្នឹងអញ្ចឹងគឺយើងអាចដាក់នៅអក្សរនេះណាពាក្យថា download នៅខាងក្រោមហ្នឹងទៅនៅពេលដែលគេចុចទៅគឺចូលទៅកន្លែង download កម្មវិធីណាឧទាហរណ៍ថាខ្ញុំដាក់កម្មវិធីមិនអញ្ចឹងណាឧទាហរណ៍កម្មវិធី FL Studio ណាអញ្ចឹងបងប្អូនតែតែឃើញហ្នឹងគឺធ្លាប់ឃើញហ្នឹងពេលដែលបងប្អូនចង់ download កម្មវិធីអីគឺខ្ញុំដាក់ឲ្យបងប្អូន download នៅក្នុង free blogger របស់ខ្ញុំគឺនេះបងប្អូនចូលទៅហ្នឹងណានេះ address របស់ website របស់ខ្ញុំអញ្ចឹងបងប្អូនចង់បានកម្មវិធីអីបងប្អូនចូលទៅ website ទៅគឺខ្ញុំដាក់ឲ្យ download free ហីឃើញហីអញ្ចឹងប្រិយមិត្តគាត់ comment សួរគាត់ចង់ឲ្យខ្ញុំបង្ហាញអំពីរបៀបនៃការធ្វើ website អញ្ចឹងណាឥឡូវគឺខ្ញុំបានធ្វើបានច្រើនវីដេអូហើយណាហើយបើសិនជាប្រិយមិត្តដែលគាត់មិនទាន់បានទស្សនានៅវីដេអូមុនមុនបងប្អូនអាចចូលទៅស្វែងរកទៅហើយយើងនឹងធ្វើតាមរបៀបដែលខ្ញុំបានបង្ហាញទៅគឺយើងនឹងទទួលបានដូចខ្ញុំណាអូខេឥឡូវយើងចូលដល់កន្លែងការដោនឡូតរបស់យើងវិញឥឡូវគឺយើងទី1ណាគឺយើងអាច post ណាចំណងជើងណាចំណងជើងហើយយើង post ជារូបភាពមួយឧទាហរណ៍ថាយើងដាក់ download ដាក់ឲ្យគេ download ចម្រៀងឬក៏វីដេអូឬក៏ជាកម្មវិធីអីអញ្ចឹងណាអញ្ចឹងយើងទី1យើងត្រូវដាក់ចំណងជើងសិនតើយើង post ហ្នឹងឲ្យគេ download អីណាបើថាតាក់ទងជាមួយនឹងកម្មវិធីដូចរបស់ខ្ញុំអញ្ចឹងកម្មវិធី FL Studio អញ្ចឹងខ្ញុំដាក់ចំណងជើងដែរ how to download and install FL Studio អញ្ចឹងទៅណាបន្ទាប់មកខ្ញុំដាក់រូបបញ្ជាក់គេមួយថារូប FL Studio ហ្នឹងគឺរូបភាពបែបនេះអញ្ចឹងគាត់នឹងឃើញថាគាត់សង្កេតស្គាល់ល្អ FL Studio គឺរូបហ្នឹងអញ្ចឹងយើងត្រូវដាក់រូបបង្ហាញគេមួយបើមិនជាបងប្អូនចង់ដាក់ចម្រៀងដាក់វីដេអូដាក់អីយើងត្រូវដាក់រូបបញ្ជាក់គេមួយទៅណាអញ្ចឹងពេលដែលខ្ញុំដាក់រូបហើយគឺខ្ញុំដាក់អក្សរមួយគឺដាក់ download now អញ្ចឹងយើងអាចចុចកន្លែង download now ទៅគឺយើងចូលទៅកន្លែង download នៅកម្មវិធីហ្នឹងហើយណាអូខេអញ្ចឹងយើងនឹងធ្វើជាលក្ខណៈគំរូបែបហ្នឹងឧទាហរណ៍យើងចង់ download យើងចុចកន្លែង download នេះមកណានេះឬក៏ download នេះមកគឺបានដូចគ្នាណាអញ្ចឹងយើងចង់ចុចយើងចុច download ទៅប៉ុន្តែខ្ញុំមក download ទេដោយសារតែយើងត្រូវចំណាយ internet អញ្ចឹងយើងកុំឲ្យវា speed internet របស់យើងណាអញ្ចឹង internet គឺពេលដែលខ្ញុំ download ទៅ internet ពេលដែលខ្ញុំប្រើទៅវាយឺតអញ្ចឹងខ្ញុំអត់ download ទេអញ្ចឹងឥឡូវខ្ញុំថយមកវិញអញ្ចឹងយើងនឹងធ្វើជាលក្ខណៈបែបហ្នឹងទាំងអស់គ្នាណាអូខេឥឡូវដើម្បីធ្វើអញ្ចឹងបានគឺយើងត្រូវមានកន្លែងណាគឺជាកន្លែងទុកនៅកម្មវិធីណាកម្មវិធីសម្រាប់ឲ្យគេ download ហ្នឹងអញ្ចឹងដូចរបស់ខ្ញុំអញ្ចឹងពេលដែលខ្ញុំចុច download ចេះទៅគឺវាចូលទៅក្នុងGoogle Drive អញ្ចឹង Google Drive នឹងគឺជា website មួយណាហើយជា website ចុះជារបស់ Google ដែលគេប្រើគេឲ្យយើងប្រើសម្រាប់ទុកនៅឯកសាររបស់យើងណាអញ្ចឹងឯកសាររបស់ខ្ញុំដូចជាកម្មវិធីរបស់ខ្ញុំអញ្ចឹងរបស់ខ្ញុំអញ្ចឹងខ្ញុំដាក់នៅក្នុង Google Drive អញ្ចឹងបងប្អូនត្រូវតែបង្កើតនៅ Google Drive មួយដើម្បីទុកនៅកម្មវិធីឬក៏ឯកសាររបស់យើងដែលយើងចង់ឲ្យគេ download ហ្នឹងអញ្ចឹងយើងត្រូវ
post ណា upload ឯកសាររបស់យើងចូលទៅក្នុង Google Drive សិនបន្ទាប់មកបានយើងយក link address របស់កម្មវិធីយើង share ទៅឲ្យគេ download តគ្នាណាអូខេឥឡូវគឺសង្ឃឹមតែតាន់កន្លែងហ្នឹងអញ្ចឹងឥឡូវយើងចាប់ផ្ដើមទាំងអស់គ្នាទៅអញ្ចឹងដំបូងគឺយើងត្រូវតែទៅបង្កើតនៅ Google Drive មួយសិនគឺកន្លែងសម្រាប់ទុកនៅឯកសាររបស់យើងអញ្ចឹងបើសិនជាយើងចង់ឲ្យគេ download ពី internet យើងត្រូវតែ upload ឯកសាររបស់យើងចូលទៅក្នុង internet សិនបន្ទាប់មកយើងត្រូវយកឯកសារពី internet ចូលមក share ឲ្យគេ download តគ្នាទៀតណាអញ្ចឹងគឺអញ្ចឹងអញ្ចឹងកន្លែង website សម្រាប់ទុកនៅឯកសាររបស់យើងគឺខ្ញុំទូទៅខ្ញុំប្រើពីរទី1គឺ Google Drive Google Drive មិញគឺដែលយើងចុច download ទៅគឺវាចូលទៅក្នុង Google Drive ហ្នឹងណានេះកន្លែង Google Drive ឃើញទេអញ្ចឹង Google Drive .com ហ្នឹងគឺអាហ្នឹងគឺកន្លែងទុកឯកសាររបស់យើងហ្នឹងណាអញ្ចឹងមួយទៀតគឺខ្ញុំប្រើនៅ Mediafire ណាអញ្ចឹងខ្ញុំត្រូវនេះមកខ្ញុំសាកចុចនេះសិនអូខេនេះគឺ MediafireMediafire នឹងគឺជា website មួយសម្រាប់ឲ្យយើងទុកឯកសារបានដែរប៉ុន្តែសម្រាប់ website មួយហ្នឹងគឺគេរកចំណូលណាគេត្រូវគេឲ្យយើងប្រើ free ត្រឹមតែ 10GB ទេណា 10GB ទេអញ្ចឹងបើសិនយើងប្រើលើស 10GB គឺយើងត្រូវបង់លុយឲ្យគេណាអញ្ចឹង website នេះគឺយើងត្រូវចំណាយលុយណាដើម្បីទិញកន្លែងទុកឯកសាររបស់យើងណាโอเคប៉ុន្តែ Google Drive មិញគឺវា free ណារបស់ Google គឺវាឲ្យយើងទុកបានត្រឹម 15GB ណាប៉ុន្តែ Mediafire នេះគឺទុកបានត្រឹមតែ 10GB ទេដែលវា free ប៉ុន្តែបើថាយើងចង់ទុកលើស 10GB គឺយើងត្រូវបង់លុយឯគេណាត្រូវចំណាយលុយឯគេចឹងទៅណាអូខេអញ្ចឹងឥឡូវទី1គឺខ្ញុំនឹងបង្ហាញពីការបង្កើតនៅ Google Drive មុនណា Google Drive ហ្នឹងគឺអាប់តាំងដែលយើងចុចមកហ្នឹងនេះណាគឺយើងចុចទៅគឺយើងចូល Google Drive ណាឥឡូវយើងទៅបង្កើត Google Drive យើងមួយសិនណាអញ្ចឹងដើម្បីទៅបង្កើត Google Drive បានគឺយើងចូលទៅ email យើងមួយសិនណាយើងបង្កើត Google Drive គឺយើងត្រូវតែមាន email មួយណាមាន email មួយគឺយើងមាន Google Drive មួយហើយណាអូខេអញ្ចឹងឥឡូវខ្ញុំយក email ដែលខ្ញុំបង្កើត website ហ្នឹងយកមកប្រើទៅអញ្ចឹងឥឡូវខ្ញុំចូល Gmail សិនឬក៏បងប្អូនអាចចូលទៅ Google Drive តែម្ដងក៏បានដែរយើងអាចវាយពាក្យថា Google Drive អញ្ចឹងក៏បានដែរណា Google Drive អញ្ចឹងបន្តមកចូលទៅអញ្ចឹងបន្តមកយើងធ្វើការចុចកន្លែងនេះ Google Drive នេះណាអូខេចុច Google Drive ហ្នឹងឬក៏អាចចុចខាងលើនេះក៏បានដែរ Google Drive free ណា free cloud នេះណាចុចទៅបន្តមកយើងចូលទៅwebsite របស់ Google Drive ណាគឺ website របស់ Google Drive ហ្នឹងគឺរបស់ Google ណាអញ្ចឹងយើងចង់ប្រើជាលក្ខណៈ business ឬក៏ប្រើជា personal ធម្មតាអញ្ចឹងដើម្បីប្រើ personal ធម្មតានេះគឺយើងចុចខាងនេះមកគឺគេ free ឲ្យយើង 15GB យើងទុកឯកសារបានដល់ត្រឹម 15GB ទេតែលើសហ្នឹងគឺអត់បានទេតែបើសិនជាយើងធ្វើជា business យើងត្រូវខាងនេះវិញណាដូចជាយើងមានក្រុមហ៊ុនអីធំយើងចង់ទុកឯកសាររបស់យើងនៅក្នុង Google Drive យើងចូលទៅខាងនេះទៅណាតែដូចជាគេមានត្រូវបងលុយបងអីគេហ្នឹងអាហ្នឹងគឺខ្ញុំអត់ដែរប្រើដែរ business ហ្នឹងគឺទូទៅខ្ញុំប្រើនៅ personal ណាអញ្ចឹងដើម្បីបង្កើត Google Drive យើងអាចចូលទៅ Google ណា go to Google Drive ហ្នឹងមកអញ្ចឹងបើសិនជាយើងមាន email ស្រាប់វាជាប់ចឹងគឺវាចូលហើយវាចូលស្រេចតែម្ដងណាគឺវាចូលស្រេចហ្មងដោយសារតែខ្ញុំជាប់ email ខ្ញុំដាក់ email ខ្ញុំចូលក្នុងហ្នឹងគឺវាជាប់ស្រេចហើយអញ្ចឹងបើសិនជាបងប្អូនអត់តនដាក់អ៊ីមែលទេគឺយើងចូលកន្លែងមិញគឺវាឲ្យយើងវាយអ៊ីមែលវាយអីចឹងណាវាយអ៊ីមែលចូលទៅគឺយើងបង្កើត Google Drive បានហើយណាអូខេអញ្ចឹងនេះជាតម្រង Google Drive ណាគឺកន្លែងទុកឯកសាររបស់យើងអញ្ចឹងគឺខ្ញុំទុកឯកសារ2 3 4នេះគឺក្នុងនឹងខ្ញុំអាប់ឡូតចូល2 3ហើយអូខេអញ្ចឹងដើម្បីអាប់ឡូតមានថាផុសឯកសាររបស់យើងចូលទុកនៅក្នុង Google Drive ហ្នឹងយើងចូលទៅmy drive ណាបន្ទាប់មកយើងអាប់ឡូត file ឬក៏អាប់ឡូត folder អញ្ចឹងបើសិនជាយើងចង់អាប់ឡូត file យើងអាប់ឡូត file មកបើសិនជាយើងអាប់ឡូត folder យើងចុចយក folder ហ្នឹងមកណាអញ្ចឹងឧទាហរណ៍ថាខ្ញុំអាប់ឡូត file មួយចុះខ្ញុំចុចអាប់ឡូត file អញ្ចឹងឧទាហរណ៍ថាយើងចង់អាប់ឡូត file មួយណាឥឡូវខ្ញុំ draw file មួយចុះ
ឥឡូវខ្ញុំឧទាហរណ៍ខ្ញុំអាប់ឡូត file នៅនេះមួយចុះ Excel មួយចុះឬក៏កម្មវិធីតូចមួយចុះណាកម្មវិធីតូចមួយដូចជាខ្ញុំអាប់ឡូតនៅកម្មវិធីនេះចុះណាAudacity ឧទាហរណ៍ខ្ញុំអាប់ឡូតដល់មួយអញ្ចឹងយើងនឹងឃើញនៅខាងក្រោមនេះណាគឺនៅពេលដែលវាពេញវាលូតគ្រាយើងណាអូខេឥឡូវយើងចាំទីសិននេះវាកំពុងតែដើរហើយអញ្ចឹងបើសិនជាវាដើរពេញវាលូតគ្រាឲ្យហើយបើសិនជាវាអត់តាន់ពេញទេវាលូតងាំពណ៌លឿងនឹងដើរអញ្ចឹងណាអញ្ចឹងនៅពេលដែលយើងអាប់ឡូតចូលហើយយើងចង់យកទៅឲ្យគេចុច download បានដោយរបស់ខ្ញុំអញ្ចឹងគឺបន្តិចទៀតដល់ហើយខ្ញុំនឹងបង្ហាញពីការធ្វើណាធ្វើដើម្បីឲ្យគេចុចអញ្ចឹងបានណាអូខេឥឡូវគឺយើងមើល Google Drive របស់យើងអូខេចិត្តពេញហើយអូខេយើងចាំទីសិនដល់ពេលដែលវាចេញគ្រីសគឺយើងបានជោគជ័យហើយណាអូខេឥឡូវវាបានពេញហើយណាឃើញវាបានពេញហើយអញ្ចឹងយើងទៅមើលនៅកម្មវិធីរបស់យើងយើងអាប់ឡូតចូលនៅអញ្ចឹងយើងអាប់ឡូតចូលនៅយើងធ្វើការ refresh នៅ page របស់យើងមួយសិន refresh មកបន្ទាប់មកយើងទៅរក file របស់យើងនេះគឺ file របស់យើងផងមិញហ្នឹងនេះណា Audacity win 3.2.3.3 EEE ហ្នឹងណាជាប្រភេទ file អញ្ចឹងប៉ានេះយើងបានហើយអញ្ចឹងឧទាហរណ៍ថាយើងចង់ឲ្យគេ download នៅកម្មវិធីហ្នឹងកម្មវិធីនេះគឺជាកម្មវិធីសម្រាប់កាត់តសំឡេងអញ្ចឹងទៅអញ្ចឹងយើងចង់ឲ្យគេ downloadអញ្ចឹងយើងត្រូវបង្កើតនៅ free blocker របស់យើងទៅណានៅក្នុង post របស់យើងអញ្ចឹងយើងត្រូវបង្កើតឲ្យចេញដូចរបស់ខ្ញុំអញ្ចឹងណានេះណាទីមួយយើងត្រូវដាក់ post នៅចំណងជើងបន្ទាប់មកដាក់រូបឲ្យគេមួយអញ្ចឹងទៅបន្ទាប់មកយើងដាក់ link ឲ្យគេមួយទៅណាដើម្បីឲ្យគេចុច download តោះឥឡូវយើងទៅធ្វើទាំងអស់គ្នាអញ្ចឹងឥឡូវខ្ញុំចូលទៅក្នុង free blocker របស់ខ្ញុំគឺដើម្បីចូលទៅ dashboard របស់យើងយើងចុចនៅខាងលើនេះមកណា dashboardបន្ទាប់មកយើងអានេះវា dashboard ដោយសារតែខ្ញុំប្រើ email ខុសណាខ្ញុំយក email អាចារ្យរបស់ខ្ញុំ email ដែលខ្ញុំយកទៅបង្កើតនៅ blog ហ្នឹងយើងអាចដាក់ email ផ្សេងទីអូខេអញ្ចឹងគឺវាចូលហើយនេះជា dashboard របស់យើងអញ្ចឹងយើងចង់មើល website របស់យើងចុច view blog មកអូខេយើងនឹងឃើញ website របស់យើងគឺយើងផុសបានមួយអត្ថបទឥឡូវខ្ញុំនឹងផុសមួយទៀតខ្ញុំនឹងផុសដើម្បីដាក់ឲ្យគេ download ដូចរូបរាងរបស់ខ្ញុំនេះអូខេឥឡូវដើម្បីផុសអញ្ចឹងបានយើងចូលទៅ new postបន្ទាប់មកយើងដាក់ចំណងជើងនេះចំណងជើងឧទាហរណ៍ខ្ញុំដាក់ថាទសេខ្មែរទៅកម្មវិធីកាត់តដាក់កាត់តមកកាត់តសំឡេងស៊ីសំឡេងអូខេកាត់តសំឡេងអញ្ចឹងយើងបានហើយឥឡូវខ្ញុំដាក់រូបភាពមួយដើម្បីបញ្ជាក់ឲ្យគេឥឡូវខ្ញុំទៅមើលរូបភាពមួយសិនអូខេខ្ញុំមានរូបភាពឯងអូខេអត់មានរូបភាពទេឥឡូវខ្ញុំធ្វើការដោនឡូតរូបភាពមួយសិនដើម្បីយកមកបង្ហាញគេខ្ញុំចង់ដាក់នៅ Audacity យើងនិយាយ Audacity មក Audacity អូខេនិយាយ Audacity iMake ណា iMake ជួយមកអញ្ចឹងយើងទៅដោនឡូតរូបភាពAudacity មួយលើដើម្បី download ចុចមកស្ដាប់លើវា save អូខេអញ្ចឹងយើងដាក់នៅលើ desktop មកអូខេបន្តមកបានហើយអញ្ចឹងឥឡូវខ្ញុំធ្វើការផុសម្ដងទៀតណាអញ្ចឹងចូលឈូស file ណាបន្តមកយើងត្រូវនៅ file ដែលយើង download មិញនេះណា PNG យើងចុចមកអូខេយើង upload វាសិនអូខេឥឡូវយើងបានហើយយើងចុច add selected បន្តមកវាចូលមកហើយអញ្ចឹងយើងចង់ដាក់ធំដាក់មកចង់ដាក់ទូចដាក់ទៅណាអញ្ចឹងបន្ទាប់មកគឺយើងត្រូវដាក់ link download ឲ្យគេមួយណាខាងក្រោមនេះអញ្ចឹងចង់ឲ្យគេចុច download ដែរយើងដាក់ថា download now ឲ្យយើងទៅឬក៏អូខេដាក់ download now ណាអញ្ចឹងនៅពេលដែលយើងផុសប៉ុណ្ណឹងគឺបានហើយឥឡូវយើងធ្វើការចុច public មួយប៉ុន្តែយើងអត់ទាន់អាចឲ្យគេចុច download បានទេឥឡូវយើងទៅ view post របស់យើងបាទទៅមើល page របស់យើងនេះគឺយកបានមកឲ្យនេះណាកម្មវិធីកាត់តសំឡេងអញ្ចឹងឥឡូវដើម្បីឲ្យគេចុចបានអញ្ចឹងអា link នេះក៏អត់ចុចបានទេបើបោះខ្ញុំចុចបានឃើញយកគាត់យកម៉ៅរបស់យើងទៅដាក់ចោលលើវាចេញសញ្ញារូបដៃហើយចេញបន្ទាត់អញ្ចឹងមានថាអានឹងជា link យើងអាចចុចបានប៉ុន្តែ
បស់យើងផងនេះគឺវាជាប្រភេទអសរទេយើងអត់អាចចុចផុសបានទេអញ្ចឹងយើងត្រូវធ្វើម៉េចដើម្បីឲ្យគេចុចទៅចូលកន្លែង download អញ្ចឹងដើម្បីចុចឲ្យគេចុចទៅចូលទៅកន្លែង download គឺយើងត្រូវ copy នៅសោះកម្មវិធីរបស់យើងមិញដែលយើង upload ចូលទៅក្នុង Google Drive មិញហ្នឹងអញ្ចឹងនេះជាសោះរបស់យើងមិញណាអូខេដែល Audacity មិញហ្នឹងអញ្ចឹងយើងធ្វើការ copy នៅ link របស់សោះរបស់យើងមកដែលយើង upload ចូល Google Drive ហ្នឹងយើងមកស្ដាំបន្ទាប់មកយើងយកពាក្យថា get link ណាយក get link ហ្នឹងមកបន្ទាប់មកយើងចូលទៅក្នុង blog របស់យើងណា blog របស់យើងអា blog របស់យើងអញ្ចឹងយើងចូលទៅកែបន្តិចណាទៅកែកន្លែងនេះគឺឲ្យគេចុចបានដើម្បីឲ្យគេចុចបានគឺយើងចូលទៅកែផុសយើងដើម្បីកែផុសគឺយើងបានរៀនហើយហើយយើងសិក្សាហើយអីយើងចូលទៅ edit ណា edit បន្ទាប់មកកន្លែងនេះគឺខ្ញុំត្រូវដាក់ឲ្យគេចុចបាន select លើវាបន្ទាប់មកយកពាក្យថា link ណាចុចលើ link នេះមកអញ្ចឹងយើងផាសនៅអា link URL របស់យើងមិញហ្នឹងដែលយើង copy ពី Google Drive មិញហ្នឹងនេះណាយើង copy មិញហ្នឹងអញ្ចឹងយើងផាសវាចូលមកណាផាសចូលនៅក្នុង web address នេះបន្ទាប់មកយើង pass អូខេអញ្ចឹងប៉ុណ្ណឹងបានហើយយើងចុច OK ពេលនេះគឺវាប្រែរូបរាងឲ្យឃើញវាមានបន្ទាត់ហ៎អូខេពេលនេះគឺបានហើយអញ្ចឹងយើងធ្វើការ update មកចុច update ទៅគឺបានជោគជ័យហើយអញ្ចឹងយើងទៅ refresh នៅ page website របស់យើងអញ្ចឹងយើង refresh មកឬក៏ reload វាហ្នឹងអូខេអញ្ចឹងពេលនេះគឺបានហើយអញ្ចឹងយើងធ្វើការចុចឲ្យឃើញយើងអាចចង្អុលដៃទៅគឺវាមាន load រូបដៃរូបអីឲ្យយើងចុចបានហើយឥឡូវយើងធ្វើការចុចសាកមើលโอเคពេលនេះគឺវាចូលទៅក្នុង Google Drive ឃើញទេវាចូលក្នុង Google Drive អញ្ចឹងយើងអាច download បានណាយើងចុចមកចុចទៅ download ទៅអូខេអញ្ចឹងអានេះគេឲ្យជ្រើសរើស email អីមិនបាច់ទេតាមពិតអានេះដោយសារតែខ្ញុំមាន email 2អញ្ចឹងបានវាឲ្យជ្រើសរើសអញ្ចឹងណាអញ្ចឹងខ្ញុំធ្វើការ sign out ទៅគឺបានហើយអាច continue ទៅគឺ download បានហើយណាប៉ុន្តែអានេះដោយសារវាជាប់ email 2អញ្ចឹងបានវាចេញអញ្ចឹងបើបោះយើងផ្សេងអត់មានចេញអញ្ចឹងគឺធ្លាក់ download តែម្ដងគឺធ្លាក់រូប downloadដូចដែលយើង download រូបភាពមិញហ្នឹងគឺធ្លាក់នៅហ្នឹងឯងណាអូខេអញ្ចឹងរបស់ខ្ញុំគឺខ្ញុំបាច់ទេខ្ញុំ cancel ទៅកុំឲ្យយូរណាយើងចុច download មកគឺបានហើយណាអូខេអញ្ចឹងអ្នកណាក៏ដោយឲ្យតែគេចូលទៅក្នុង website របស់យើងគឺគេអាចចូល download បានហើយណាគេអាចគេគាត់ទៅវាយ website របស់យើងហ្នឹង address របស់យើងគឺ khmaesongforyou ហ្នឹង .blogspot.com ហ្នឹងគេវាយទៅគឺឃើញហើយណាអូខេគឺឃើញហើយឃើញមានផុសរូបផុសអីបានឃើញមានផុសរូបយើងណាអត្តបទរបស់យើងបន្តមកមានកម្មវិធីហើយឲ្យគេចុច download នៅកម្មវិធីនឹងបានទៀតឃើញទេអូខេអញ្ចឹងប៉ុណ្ណេះគឺយើងធ្វើបានជោគជ័យហើយសម្រាប់ website មួយដែលយើងអាចផុសនៅអត្តបទណាផុសនៅកម្មវិធីសម្រាប់ឲ្យគេ download បានអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្ណឹងហើយនៅក្នុងវីដេអូក្រោយគឺយើងនឹងធ្វើការបញ្ចប់នៅការបង្កើត website របស់យើងគឺនៅក្នុងមេរៀនតាក់ទងជាមួយនឹងការកែប្រែ website របស់យើងឲ្យស្អាតណាគឺតុបតែង website របស់យើងអញ្ចឹង website របស់យើងនេះគឺមិនទាន់មានលក្ខណៈស្អាតបាទទេគ្រាន់ថានេះជា default របស់គេណាគឺរបស់គេដែលគេបង្កើតមកប៉ុណ្ណាគឺយើងប្រើប៉ុណ្្នឹងប៉ុន្តែយើងអត់ចង់បានទេពេលខ្លះយើងចង់កែប្រែអក្សរនេះឲ្យធំណាអត់ចង់ដាក់ពណ៌អក្សរទេណាយើងចង់ដាក់ពណ៌ខៀវពណ៌អីផ្សេងអញ្ចឹងទៅណាអញ្ចឹងយើងធ្វើកែប្រែណាយើងធ្វើកែប្រែវាណាហើយបន្តមកអក្សរនេះគឺយើងអត់ចង់ឲ្យវាតូចអញ្ចឹងទេហើយអត់ចង់មានពណ៌អញ្ចឹងទេអញ្ចឹងយើងអាចកែប្រែបានណាអញ្ចឹងនៅក្នុងវីដេអូក្រោយគឺយើងធ្វើការតុបតែង website របស់យើងឲ្យស្អាតណាអូខេឲ្យមានលក្ខណៈមើលទៅវាស្អាតបាទតិចណាអូខេអញ្ចឹងសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងទេហើយបើសិនជាមានចម្ងល់អីអាច comment នៅខាងក្រោមវីដេអូបានខ្ញុំនឹងធ្វើការឆ្លើយតបទៅកាន់បងប្អូនវិញណាអូខេអរគុណច្រើនចំពោះការទស្សនានៅវីដេអូនេះបើសិនជាពេញចិត្តនៅវីដេអូនេះសូមជួយចុច like និង subscribe ដើម្បីទទួលបាននូវចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតអរគុណ